ពីប្រមាណអតីតមុនខ្ញុំបានផុសវីដេអូមុនហ្នឹងចាមានបងបងគាត់ច្រើនដែរគាត់ថាឲ្យខ្ញុំក្រក់ក្រក់គាត់ថាខ្ញុំចេះចោលអញ្ចឹងថាថាចំកូនចេះចោលគាត់ថាឃើញកូនយំឃើញកូនខ្លាចញ័របន្តែម្ដាយហ្នឹងនឹងអង្គុយសើចសម្រាប់ខ្ញុំបងឯងមើលមកថាខ្ញុំនឹងជាម្ដាយអត់ល្អម្ដាយក្រក់ប៉ុន្តែបងមើលវីដេអូនេះហើយចាមើលរូបភាពនេះហើយគឺបងយល់នៃខ្លួនឯងមែនទេព្រោះខ្ញុំចំកូនបែបលក្ខណៈខ្ញុំអត់ចំកូ
ខ្ញុំអោយគាត់កាន់តែចូលគេថាលោកប្រហុកលោកឲ្យកប់បើលោកមិនកប់កុំលោកដូចខ្ញុំបាននិយាយអញ្ចឹងបងចាឃើញឯងឥឡូវគឺគាត់លែងខ្លាចទៀតហើយគាត់ចូលចិត្តឆ្កែគាត់តាណាតណៃដឹកឆ្កែដឹកអីគឺគាត់មិនខ្លាចអីទាំងអស់ឥឡូវហ្នឹងខ្ញុំចាំកូនខ្ញុំចាំបែបគ្រួសារខ្ញុំចាំបែបខ្លួនខ្ញុំហើយបងបងឃើញហើយតែងតែនិយាយថាចេះចោះនិយាយអាក្រក់ចាហ្នឹងហើយវីដេអូហ្នឹងគឺមានតែប៉ុណ្ណឹងតែខ្ញុំចង់មកបកស្រាយឲ្យបងបងគាត់ច្រើនដែរដែលគាត់ថាឲ្យខ្ញុំពីមុនចាហើយគាត់មកមើលវីដេអូហ្នឹងពីឥឡូវទៅអរគុណច្រើនហើយនេះគឺជា Facebook page របស់ខ្ញុំអញ្ចឹងណាបងបងព្រោះឯងមានបងបងនៅក្នុង YouTube គាត់សួរខ្ញុំថាចង់ស្គាល់ Facebook ខ្ញុំចង់ស្គាល់ page ខ្ញុំអីអញ្ចឹងណានេះហើយគឺជា page របស់ខ្ញុំហើយបងបងដែលនៅក្នុងFacebook ចាក្នុង page អត់ដែលបានស្គាល់ជាមួយនឹង channel YouTube ខ្ញុំមួយនេះគឺ channel YouTube ខ្ញុំអញ្ចឹងថ្ងៃហ្នឹងគឺមកមានតែប៉ុណ្្នឹងទេអរគុណច្រើនបងបងជម្រាបលា